សួស្តីមួយបណ្ដាក់ជាងធ្វើក្បាលបូមទឹកបាទថ្ងៃនេះជាងរៀបចំថតវីដេអូផ្ញើជូនមួយបាទមួយសុំឲ្យថតផ្ទាល់បាទវីដេអូផុសមុនវានៅជ្រៅពេកដល់ពេលអញ្ចឹងទៅគាត់មើលអត់ឃើញហើយនេះឈុតដង8ម៉ែត្រឆ្នាំងពីទឹកកកាច់បាទនេះក៏រៀបចំឲ្យមួយដែរប៉ុន្តែយកមកតេស្តថតវីដេអូបន្តិចបាទមួយគាត់ចង់មើលប្រភេទដងតបាទដងត8ម៉ែត្រហើយជាមួយនឹងដុំប៉ូលីដែលមានប្រដិតខ្សែពីនហ្នឹងគាត់នៅតែឆ្ងល់បាទនៅតែឆ្ងល់គាត់សំណុំពរឲ្យថតបាទប្រភេទប្រដិតបាទអញ្ចឹងអត់អីទេជាងថតបង្ហាញជូនបាទនេះពងរៀបចំដាក់វីដេអូខ្ញុំប្រាប់ពីរបៀបតមិនរបៀបដោះវិញមិនអញ្ចឹងណាបាទជូនមួយគាត់អីដែរសតមួយប៉ុនពីដៃទូចមួយបាទដល់ហើយចាំជ្រៅអានេះកលេតបាទកលេតយើងលាបផ្លាញ់គោមិនស្រួលដោះជីងចូលហើយវាល្អស្រួលដោះជីងចូលបាទយើងមូលវាចឹងមកអានេះតងសម្រាប់តអាហ្នឹងក៏យើងមូលចូលដែរវាប្រើស្នែដោះជីងចូលស្រួលទេបាទនេះឡៃដងយើងតអានេះយើងដាក់តមកដូចខ្ញុំបញ្ជាក់ឡើងស្នាយវាយើងអាសាលាបប្រឡងមកបាទមូលចូលមកអាហ្នឹងមកហើយចងវាមួយមកចងឡើងហ្នឹងមួយក៏បានចងឡើងនេះមួយទៀតក៏បានហើយចងឡើងគល់មួយទៀតក៏បានបាទយើងបូមមើលតាមជាក់ស្ដែងទៅនេះដោយសារខ្ញុំអត់មានតពាំងជ្រៅបូមទេបាទមាននៅឆ្ងាយផ្ទះនេះក៏ឆ្លៀតថតនៅជាប់ផ្ទះបានមកយើងបូមតពាំងនេះ5ម៉ែត្របូមរីងអានេះដង5ម៉ែត្រកាលណាមួយគាត់ចង់ឃើញដង8ម៉ែត្របូមអញ្ចឹងណាតមិនបាទឈុតដងតវាស្រួលប្រើត្រង់ថាពេលខ្លះយើងខ្ជិលចូលម៉ាស៊ីនមកក្បែរទឹកអញ្ចេះយើងអាចដាក់លយពីចង្អាយអញ្ចឹងបានអញ្ចឹងយើងអត់ភ័យបារម្ភម៉ាស៊ីនយើងនៅគៀកទឹកយើងដើរចោលទេហ្នឹងអញ្ចឹងយើងអាចដាក់ដងតលយពីចង្អាយអញ្ចឹងបានហើយបើសិនមួយដែលធ្លាប់ទិញដងទៅតែ5ម៉ែត្រអានេះយើងដាក់ក្បែរតពាំងប៉ុន្តែមើលធ្វើម៉េចម៉ាស៊ីនយើងឲ្យឈរនឹងស្រួលតិចដាក់វាធ្លាក់ចូលតពាំងអីទៅបាទនេះ5ម៉ែត្របូមរីងតពាំងនេះមួយដៃអិចតែថាបើតពាំងធំហើយបាក់ដី5ម៉ែត្របូមអត់រីងទេតដង8ម៉ែត្រដោយសារទឹកវាទៅនៅកណ្ដាលអាហ្នឹងបើសិនជាយើងចង់បូមរីងចាប់ត្រីចាប់អីណាបាទអញ្ចឹងអាដងត្រឹមកលេនេះបាទត្រឹមកលេនេះទៅអាហ្នឹង5ម៉ែត្រហើយបាទអញ្ចឹងអាដងតនេះអាហ្នឹងវាតែ3ម៉ែត្រទេអញ្ចឹងឈុត8ម៉ែត្រកលេតអញ្ចឹងយើងចង់ប្រើ5យើងមិនអាចតទេយកដងនោះយកមកភ្ជាប់មួយកលេយកមកភ្ជាប់កលេឡើងនេះមកបាទភ្ជាប់អញ្ចឹងណាបាទឥឡូវឲ្យឆេះអញ្ចឹងពេលដែលយើងបញ្ឆេះបលីនេះវាអត់វិលទេឃើញទេដល់ពេលម៉ាស៊ីនឆេះហើយយើងចាប់ដើមរឹតមកមួយបាទចាប់ដើមរឹតតាំងខ្សែពីមកបាទនេះវិលអានេះញ៉ុកទៅចូលដល់ក្នុងផុកហើយនេះស្ទះផុកមើលមកអស់ផុកមិនភួលយោដាច់អានេះខ្ញុំឆ្លៀតថតបាទឆ្លៀតថតដោយសារតឡើងប្រណយមួយអញ្ចឹងខ្ញុំឆ្លៀតថតឲ្យទីចាស់បាទមួយគាត់សំណុំពរហើយម៉ាស៊ីនខ្ញុំលន់ដៀងហ្នឹងមិនមែនតឹងណាតានីអត់តឹងទេដោយសារម៉ាស៊ីនខ្ញុំលេងស៊ីម៉ាំងបាទស៊ីម៉ាំងលេងបាទសបុកចឹងតឹងហើយនេះ
បរិមាណទឹកចេញមួយមើលជាក់ស្ដែងបាទបរិមាណទឹកចេញតែអញ្ចឹងមួយត្រូវការកុំភ្លេចធ្វើការតំណងចូលមកកាន់ថែបគណៈជាងធ្វើក្បាលបូមទឹកបាទមកលេខ Telegram 07កុដ8កុដ6កុដ9កុដទីតាំងស្ថិតនៅភូមិស្លាគុំលេបូស្រុកក្រាំកក់ខេត្តតាកែវព្យាបាល25ខេត្តក្រុងព្រីសេវាដឹងជូនបាទហើយធានាទឹកមកខ្លាំងអញ្ចឹងហើយបាទមួយបាទនេះមិនសិនបានជាងបាទរៀងលាន់បន្តិចដោយសារស៊ីម៉ាំងលេខអត់មានសបុកតែបើថាឲ្យតាំងម៉ាស៊ីនធានាឲ្យអត់តាំងទេណាមួយអត់តាំងទេបាទនេះឲ្យតែអត់តាំងទេម៉ាស៊ីនទឹក8ម៉ែត្រជំរឿ8ម៉ែត្រទេយើងដាក់ម៉ាស៊ីននៅក្បែរមាត់ទឹកចេះទៅដងនេះលយចូលទឹកទៀតអញ្ចឹងយើងបូមបានជ្រៅឈុត8ម៉ែត្រនេះមួយត្រូវការប្រហែលម៉ែត្រក៏បានដែរត្រូវការ4ត្រូវការ5ត្រូវការ6 8 10 3 10 5 10អីតាមទឹករាក់ទឹកជ្រៅពុកម៉ែបងប្អូនត្រូវការយកទៅបូមបាទយើងរៀបចំជូនតាមហ្នឹងហើយ